រឿងលួចត្រីរឿងលួចត្រីគឺជារឿងមួយដែលមិនគួរកើតនៅក្នុងសង្គមយើងបើតាមមើលនៅក្នុង Facebook រាល់ថ្ងៃទាំងគេទាំងខ្ញុំមើលឃើញច្បាស់ណាស់ម្នាក់ម្នាក់គឺខមមិនមកគ្រប់ទាំងអស់ផុសមកទាំងអស់គ្មានរឿងអាក្រក់សឹកតែរួមល្អសឹកតែឆ្លាញ់នៅភាពត្រឹមត្រូវបើតាមយើងមើលនៅក្នុងបើតាមយើងមើលចរិតប្រជាជនខ្មែរយើងនៅក្នុងបណ្ដាញសង្គម Facebook គឺ 100% សឹកតែជាមនុស្សត្រឹមត្រូវគ្រប់ដប់គ្មានបាក់អីមិនតិចទេខុសតែខ្ញុំមួយទេសម្ដីអាក្រក់ជាងគេបាទអញ្ចឹងពេលមានរឿងហេតុអីមួយកើតឡើងបងប្អូនយើងមិនមែនទៅជួយទេណារថភ្លើងមួយបើកធ្លាក់ផ្លូវឬជួបគ្រោះថ្នាក់អីកើតឡើងមិនមែនទៅជួយលើកសង្គ្រោះមនុស្សទេណាកាន់កណ្ដុងកាន់ដបកាន់ចានកាន់សភាកាន់ផ្ទិលកាន់កែវទៅដួសសាំងយកទៅដួសប្រេងយកសិនមិនមែនដើម្បីតែជួយមនុស្សទេគឺតែជួយដួសសាំងយកអាហ្នឹងមួយជាក់ស្ដែងម្សិលមិញឡានដឹកត្រីគ្នាមានបញ្ហាចរាចរណ៍នៅលើស្ពានដបងថានៅប្រែកភ្នៅក្រោយមកមែនទេថានៅស្អីជពូវ័នស្ពានអាកាសជពូវ័នផ្លូវវត្តក្រុងទី3គាត់តែគ្នាក្លាប់ធ្លាក់ត្រីចុះមកក្រោមគ្នាកំពុងតែមានទុកមិនដឹងថាមនុស្សណាជួយព្រោះធម្មតាឡានដឹកឲ្យគេគ្នាកម្មករបើកឡានឲ្យគេគ្នាជាមួយព្រូឡានឯហ្នឹងតែ2-3នាក់ទេមិនដឹងថាជួយមិនត្រីវាច្រើនធ្ងន់ផងអីផងអញ្ចឹងបានតាមនឹងមកឈោមើលទេលោកអើយប្រជាជនយើងដែលនៅក្បែរកន្លែងកើតហេតុជិះកាត់កន្លែងកើតហេតុមិនត្រឹមតែមិនមកជួយទេមិនមែនមិនត្រឹមតែមិនមកជួយលើកទេគឺមកជួយលួចលួចមកអត់ខ្មាស់អៀនទេដឹកទាំងម៉ូតូដឹកទាំងបាវទាំងបាវយកទៅខ្ញុំខ្មាស់គេណាស់ខ្ញុំខ្មាស់គេណាស់ឃើញប្រជាជនយើងធ្វើអញ្ចឹងខ្ញុំខ្មាស់គេណាស់បើខ្ញុំវិញនាំគ្នាឃើញគេផ្សាយអញ្ចឹងហើយសុកចិត្តជីកដឹកយកទៅឲ្យជន់រងគ្រោះវិញណាយើងគិតមើលបងប្អូនគិតមើលគ្នាតកង់ឡានគេមិនត្រូវយល់ទេតកង់ឡានបើដឹកត្រីគាត់មិនកែទេណាអញ្ចឹងពេលដែលកាឡាប់ឡានពេលដែលខូចឡានពេលដែលបាត់ត្រីហ្នឹងគេចាប់ឲ្យសងណាអាចបើឃើញគ្នាមានទុកហើយយើងនាំគ្នាទៅលួចគ្នាទៀតអញ្ចឹងធ្វើម៉េចលោកអើយខ្ញុំនៅតែហួសចិត្តហេតុអីក៏ប្រជាជនយើងមកចំនួនវាទៅជាអញ្ចឹងហាទៅលួចត្រីគ្នាកំប៉ុងតែការទុកហើយលួចចំហមកអានេះបើច្បាប់គេចាប់ដាក់គុកវិញណាអានឹងលួចមានស្ថានភាពធ្ងន់ទោសលួចគ្នាច្រើន
បាទលួចគ្នាច្រើនបាទរឿងលួចគេឯងតែនិយាយថាដឹកនាំមកទៀតមកអាអូនអើយអាអូនអាអូនឯងក្ររស់ស៊ីម្បាននៅក្នុងផ្ទះខ្លួនឯងទៅបន្ទោសថ្នាក់ដឹកនាំមកណាទៀតអាអូនឯងចេះតែនិយាយមកអូនណាមានឈ្មោះអីលាក់ខ្វល់ឯនេះអាណិតពូដល់អូនណាណាបើមួយឯងរៀនសូត្របានតិចកុំយកអាកំណត់តិចរបស់ខ្លួនឯងនឹងយកមកដាក់ហើយមុននឹងខមមិនណាបាទថ្នាក់ដឹកនាំណាឲ្យខ្មួយឯងនាំគ្នាទៅលួចត្រីគេហ្នឹងហ៎សាលាគេបង្កើតបង្រៀនអប់រំមនុស្សពេញប្រទេសហ្នឹងខ្មួយឯងតែឥឡូវកុំតាន់អាននិយាយតទៀតសិនអញ្ចឹងយើងមិនត្រឹមតាមមិនជួយលួចទេអឺជួយលើកទៀតទៅជួយលួចអត់ទៅជួយលួចអញ្ចឹងខ្ញុំសូមអង្វរបងប្អូនខ្មែរយើងឃើញអីឲ្យចេះស្រឡាញ់គ្នាឲ្យចេះអាណិតគ្នាអញ្ចឹងបងគេធ្លាប់ឮកន្លងមកថាឃើញឡានកន្លាប់ឃើញឡានអីគ្រោះថ្នាក់ដាច់តែឯងហ្នឹងតិចឃើញអ្នកស្រុកអ្នកភូមិអីមកមើលមែនទេណាមកដោះខ្សែកមកដោះនាឡិកាមកមើលកាបូបលុយទេណាគិតយើងអីនេះទេដល់ពេលប្រជាជនយើងអញ្ចឹងនឹងគិតថាម៉េចឥឡូវបាទដល់អញ្ចឹងមកថាមានគ្រោះអីសុខចិត្តឯងងប់នៅក្នុងខ្លួនមិនបាច់យកអីតាមបើមកចាំលួចអញ្ចឹងហ្មងធ្វើម៉េចបាទទៅយកបញ្ហាគ្រោះថ្នាក់ធ្វើជារឿងជ័យភ័ណ្ឌត្រូវហើយបងប្អូនធ្វើអញ្ចឹងត្រូវយើងវកុំឲ្យប្រជាជនយើងមានចិត្តចង់បានរបស់គេអញ្ចឹងញើសឈាមគេណាបងប្អូនពេលដែលឃើញរឿងហ្នឹងខ្ញុំនឹកឃើញរឿងប្រមាណ 4-5 ឆ្នាំមុនតាមផ្លូវភ្នំពេញទៅបាត់ដំបងខ្ញុំជិះឡានមួយប្រពន្ធខ្ញុំហើយនឹងបងប្អូនខ្ញុំបានទេ2នាក់ទៀតឯងសរុបឡានខ្លានក្នុងមួយឡានខ្ញុំហ្នឹងមានគ្នា4នាក់ខ្ញុំចេះតែឆ្ងល់តាមផ្លូវអាម្ដុំកំពង់ឆ្នាំងផ្លូវបាត់ដំបងផ្លូវគេកំពង់ធើខ្ញុំទៅយប់ខ្ញុំចេញម៉ោង4ម៉ោង4ពីតាខ្មៅទៅខ្ញុំមានការចាំបាច់ទៅខ្ញុំចេះតែឆ្ងល់ឃើញម៉ូតូឈប់រើសអរែងទៅក្រូចដល់ទៅពេលខ្ញុំបើកទៅឃើញឡានខ្លះក៏ឈប់រើសទៅក្រូចដែរធ្លាក់ទាំងកេះស្រាប់តែខ្ញុំទៅមុខបន្តិចទៅឃើញឡានដឹកទឹកក្រូចហ្មងអារបៀបគាត់ចងត្រង់អត់ស្រួលល្មិចគាត់ជ្រុះមកតាមផ្លូវហើយខ្ញុំអត់ហ៊ានឈប់ប្រាប់គាត់ប្រាប់អីទេរបៀបថាជ្រុះហាលើនឹងសឹងទាំងអស់ហើយលែងហ៊ានអត់ហ៊ានឈប់ប្រាប់ទេវាល្ងឹតផងវាអីផងវាហុយផងអីផងហ៎ខ្ញុំក៏ទៅខ្ញុំបានពិភាក្សាមួយប្រពន្ធខ្ញុំថាប៉ែអើយប៉ែអានេះទៅដល់ឃ្លាំងទៅដល់ក្រុមហ៊ុនគេប្តឹងឲ្យគ្នាមិនស្រួលគេដេញគ្នាចោលទៀតថាគ្នាមានដៃមានជើងតាំងកពុតគ្នាពេលធ្លាក់ហ្នឹងតកងឡានដឹកទឹកក្រូចហ្នឹងគ្នាដឹងទេអត់ដឹងសោះហ្មងយប់ទៀតហ៎អញខ្ញុំឃើញគេចេះតែរើសតាមផ្លូវហូរហែអញ្ចឹងយើងគិតថាគ្នាបរិសុទ្ធទេប៉ុន្តែក្រុមហ៊ុនគេអត់គិតឬបរិសុទ្ធទេចេញពីឃ្លាំងហ្មងឧទាហរណ៍100កេះទៅដល់ឃ្លាំងទីតាំងគោលដៅដាក់តំណែងហ្មងនៅសល់80គេប្តឹងថាយើងលួច20ហើយទោះបីយើងអត់លួចក៏ដោយនិយាយចាំជ្រុះបាត់ប៉ុណ្ណាគេចាប់ថាយើងលួចប៉ុណ្ណឹងហើយព្រោះយើងសញ្ញាទទួលហើយថា100ស្រាប់តែដឹកយកទៅដល់គោដៅបានតែ10ឬបានបានតែ9ឬបានតែ8ចឹកបាត់10 20ខ្ញុំគិតថាខ្ញុំថាអូអយុត្តិធម៌ណាបើសិនជាដេញគ្នាចោលវិញពីព្រោះគ្នាជ្រុះដោយអចេតនាទេបាទអចេតនាទេ
ណារឿងវាមានអញ្ចឹងដែរណារឿងវាមានហេតុការអញ្ចឹងដែរអញ្ចឹងមុននឹងកាត់ក្តីរឿងមួយវាគិតត្រូវគិតអារឿងអញ្ចឹងអញ្ចឹងអាហ្នឹងមិនដឹងបែបដែរវិញឡាមឡាមអើយខ្ញុំមិនដឹងដែរប៉ុន្តែនេះខ្ញុំចង់និយាយថារឿងលួចត្រីរឿងលួចស្អីស្អីហ្នឹងមិនគួរទេបងប្អូនយើងយ៉ាណិតអាណិតគ្នាកុំមានដៃមានជើងអញ្ចឹងលើនេះរឿងដូចជាចង់ចប់ហើយអូនៅ